ៅមន្ទធរតនតយសាខ្ញុំព្រះអង្គម្ចាស់សូមនមស្ការក្រាបថ្វាយបង្គំឧទ្ទិសដៅចំពោះប្រជុំ3នៃព្រះត្រៃរតន៍គឺគុណព្រះពុទ្ធរតន៍1គុណព្រះធម្មរតន៍1និងគុណព្រះសង្ឃរតន៍1ដោយសេចក្តីជ្រះថ្លានិងដោយសេចក្តីគោរពសពសពកាលសពវេលាទូលព្រះបង្គំសូមនមស្ការក្រាបថ្វាយបង្គំចំពោះសម្តេចព្រះសង្ឃរាជទាំងពីរគណៈមន្ត្រីសង្ឃបថេរានុថេរៈគ្រប់ចន្ទថ្នាក់គ្រប់ឋានានុក្រមទូទាំងប្រទេសដោយសេចក្តីគោរពខ្ញុំបករណាខ្ញុំបាទឌុងចាន់នីសូមធ្វើការស្រឡាញ់រាប់អានចំពោះសម្តេចទ្រង់ឯកឧត្តមអ្នកអង្គញាលោកជំទាវលោកលោកស្រីអ្នកនាងកញ្ញាប្រជាពុទ្ធបរិស័ទយុវជនយុវតីកុមារាកុមារីកម្មករកម្មការិនីជួនរួមជាតិរួមសាសនាទាំងឡាយដែលកំពុងតែផ្ទៀងនៅសោតិន្ទ្រិយារមត្រង់ត្រាប់ស្ដាប់ក្រេបជញ្ជក់យកនៅឲ្យជារស់នៃព្រះសទ្ធម្មវិសេសទេសនានៅក្នុងករណខណៈពេលនេះនៅថ្ងៃនេះគឺជាថ្ងៃច័ន្ទ10រោចរនោចខែទុតិយាសាទឆ្នាំចសម្រិទ្ធស័កពុទ្ធសករាជ2562ត្រូវនឹងថ្ងៃទី6ខែសីហាឆ្នាំ2018ផោសាធវោហៃសាធុសាបរសិជនបងប្អូនប្រុសស្រីលោកយាយលោកតាផងទាំងឡាយនៅថ្ងៃ10រោចនេះខ្ញុំកណាខ្ញុំបានដុងច័ន្ទនេះនឹងបានឱកាសដើម្បីអរិទ្ធនីនៅពធរបស់ព្រះបរមសាស្តាអំពីប្រវត្តិរឿងរ៉ាវពុទ្ធសាវិកាជាសាវកដូចឆ្នើមនៅក្នុងព្រះពុទ្ធសាសនាជាសាវិកាគឺមនុស្សស្រីចំនួនព្រះដែលទៅបួសក្នុងពុទ្ធសាសនាប្រវត្តិទី2នេះគឺជាប្រវត្តិរបស់ព្រះនាងខេមាថេរីព្រះនាងខេមាថេរីសសេខដាសអេមោដាសអាអានថាខេមាឬក៏ខេមាខេមាថេរីថេរីនឹងគឺជាអ្នកបួសក្នុងពុទ្ធសាសនាហើយព្រះនាងខេមាថេរីនេះគឺជាអគ្គកសាវិកាស្ដាំរបស់ព្រះដំមានពភៈបើផ្នែកខាងមនុស្សប្រុសគឺព្រះសរិបុត្រជាអគ្គកសាវៈស្ដាំមនុស្សស្រីគឺនាងខេមាខេមានេះគឺជាសាវៈស្ដាំរបស់ព្រះពុទ្ធហើយព្រះនាងឧបលវណ្ណាជាសាវៈអគ្គកសាវិកាឆ្វេងឆ្វេងស្ដាំចំណែកពុទ្ធមនុស្សប្រុសវិញគឺព្រះមហាមោគលានជាសាវៈឆ្វេងមនុស្សស្រីគឺព្រះនាងឧបលវណ្ណាសាវៈចិត្តស្ដាំគឺព្រះនាងខេមាខាងមនុស្សស្រីសាវៈប្រុសគឺព្រះសរិបុត្រសូមពុទ្ធបរិស័ទស្ដាំនៅប្រវត្តិរឿងរ៉ាវរបស់ព្រះនាងខេមាថេរីដែលជាសាវៈស្ដាំរបស់ព្រះពុទ្ធជាអង្គម្ចាស់នៃយើងដូចតទៅព្រះនាងខេមាថេរីជាមហាសាវិកាដូចឆ្នើមថែមទាំងជាអ្នកបានទទួលការលើកដំកើងពីព្រះដ៏មានព្រះភាថាជាអ្នកប្រសើរជាងភិក្ខុនៃទាំងឡាយផ្នែកខាងជាអ្នកមានប្រាជ្ញាច្រើនទាំងបានជាអគ្គកសាវិការស្ដាំរបស់ព្រះដ៏មានព្រះភិយាទៀតផងរាប់ថាជាប្រតិរិយប្រតិរិយមួយរូបដែលធ្លាប់បានកសាងបុណ្យបារមីទុករួចមកហើយអំពីអតីតជាតិ
ទើបធ្វើឲ្យសម្រេចទៅតាមសេចក្តីប្រាថ្នាដែលខ្លួនចង់បានចង់បានចំណែកជីវប្រវត្តិរបស់ព្រះនាងក៏មានសម្ដែងនៅក្នុងអតីតជាតិនិងបច្ចុប្បន្នជាតិផងដែរជីវប្រវត្តិក្នុងអតីតជាតិរបស់ព្រះនាងខេមាថេរីដែលមានសម្ដែងប្រកាសនៅក្នុងអត្ថកថានៅក្នុងអត្ថកថាគម្ពីរខុទ្ទកនិកាយថេរីគាថានិងនៅក្នុងអត្ថកថាមនោរដ្ឋបូរណីដែលជាអត្ថកថាអធិប្បាយសេចក្តីព្រះបាលីនៅក្នុងគម្ពីរអង្គុត្តរនិកាយឯកនិបាតដូចមានសេចក្តីថាព្រះនាងខេមាថេរីនាពុទ្ធកាលនៃព្រះសម្មាសម្ពុទ្ធព្រះនាមបទុមតរៈព្រះនាងបានកើតជាមនុស្សអាស្រ័យអ្នកដតីដើម្បីចិញ្ចឹមជីវិតដោយព្រះនាងបានជាទាសីគឺជាអ្នកបម្រើអ្នកដតីនៅក្នុងនគរហង្សវតីនាងចិញ្ចឹមជីវិតរស់នៅបានដោយការជួយខ្វល់ខ្វាយនៅក្នុងកិច្ចការងាររបស់បុគ្គលទាំងឡាយនាងខេមានឹងពីជាតិមុនអ្នកបម្រើកាលដែលសាសនាពពុទ្ធបទុមតរៈនឹងកើតជាអ្នកបម្រើគេថ្ងៃមួយនាងបានឃើញព្រះសុជាតថេរជាអគ្គកសាវៈរបស់ពពុទ្ធព្រះនាមបទុមតរៈដែលកំពុងតែនិមន្តបិណ្ឌបាតនាងក៏មានសេចក្តីជ្រះថ្លាបានប្រគេននំ3ដុំនឹងនៅក្នុងថ្ងៃជាមួយគ្នានោះនាងបានកាត់សក់របស់ខ្លួនដើម្បីលក់ហើយយកប្រាក់មកទិញត្រីសាច់បន្លែធ្វើផតតាហារៀបចំប្រគេនដល់ព្រះថេរៈក្នុងផ្ទះរបស់ខ្លួនហើយនាងបានតាំងសេចក្តីប្រាថ្នាថាបបិទ្ធលោកម្ចាស់ដោយអំណាចអធិការកុសលនេះសូមឲ្យនាងខ្ញុំម្ចាស់បានជាពុទ្ធសាវិកាអ្នកមានប្រាជ្ញាច្រើនដូចគ្នានឹងលោកម្ចាស់ដែរនៅក្នុងអនាគតកាលនាងអត់មានលុយធ្វើបុណ្យគេសក់នាងស្អាតណាស់ទៀតណាកាត់សក់នឹងយកទៅលក់ដើម្បីបានប្រាក់នឹងបានលុយនឹងទៅធ្វើបុណ្យប្រគេនចង្ហាន់ដល់ព្រះសង្ឃកាលតមកនាងជាអ្នកមិនប្រមាថនៅក្នុងការបំពេញបុណ្យកុសលទាំងឡាយដតីទៀតថែមទាំងបានធ្វើសេចក្តីល្អជាច្រើនប្រការទៀតរហូតដល់អស់ជីវិតលុះនាងអស់ជីវិតអំពីជាតិនេះទៅហើយនាងក៏បានទៅកើតជាមនុស្សនិងទេវតាអស់កាលដ៏យូរអង្វែងនៅក្នុងសម័យដែលនាងទៅកើតជាទេពធីតានាងក៏បានជាអគ្គមហេសីនៃស្ដេចទេវរាជរបស់ទេវតាក្នុងឋានសួគ៌ទាំង6ជាន់មានស្ដេចសក្កៈជាដើមដោយលំដាប់សូម្បីពេលដែលនាងមកកើតជាមនុស្សសលោកនាងក៏បានជាអគ្គមហេសីនៃស្ដេចចក្រពត្តិនិងស្ដេចផែនដីជាច្រើនទៀតទាំងបានសោយមហាសម្បត្តិដែលជាអានិសង្ឃកើតអំពីសេចក្តីល្អដែលបានធ្វើទុកហើយលុះកាលកន្លងមកដល់ពុទ្ធសម័យនៃព្រះពុទ្ធព្រះនាមវិបស្សីនាងក៏បានមកកើតជាមនុស្សទៀតកាលនាងមានវ័យវឌ្ឍនាការចម្រុងចម្រើនធំដឹងក្តីហើយបានទៅស្ដាប់ព្រះធម៌ទេសនានៅក្នុងសំណាក់ព្រះពុទ្ធព្រះនាមវិបស្សីនាងក៏មានសេចក្តីសង្វេគតក់ស្លុតនៅក្នុងចិត្តជាហេតុតែធ្វើឲ្យកើតដល់សេចក្តីល្អទើបចេញបួសប្រព្រឹត្តកុមារី5មច្ឆាមិនយកប្តីទេមិនយកប្តីទេទៅបួសក្នុងពុទ្ធសាសនានៅអស់ចំនួន 20,000 ឆ្នាំសាសនាប្រពុទ្ធវិបស្សីអាយុវែងណាស់ទៀតណាស់អាយុរាប់ 10,000 20,000 ឆ្នាំទើបស្លាប់
់នាងក៏បានជាពហុសោជាធម្មកថកនាងបានធ្វើកម្មដែលជាហេតុឲ្យកើតបញ្ញាដោយការសំដែងធម៌ជាដើមដល់ពុទ្ធបរិស័ទជាច្រើនការដែលនាងអស់ជីវិតពីជាតិនោះទៅហើយនាងក៏បានកើតស្លាប់កើតនៅក្នុងសុគតិភពមួយចំណែកប៉ុណ្ណោះសុគតិភពនឹងគឺឋានសួគ៌ចាតុមហារាជកាតាវតឹងសាយាមាតោសេតានាមាណរដីបរនមតវសវតីឋានសួគ៌ទាំង6ជាន់នឹងហៅថាសុគតិភពលុះមកដល់ពុទ្ធកាលនៃព្រះសម្មាសម្ពុទ្ធព្រះនាមកកុសន្ធោនិងព្រះកោណាគមនោនាងក៏បានមកកើតនៅក្នុងត្រកូលជាអ្នកមានធនធានម្នាក់កាលនាងចម្រើនវ័យធំដឹងក្តីហើយទើបមានសេចក្តីជ្រះថ្លាបានកសាងសង្ឃារាមគឺអារាមសម្រាប់ប្រគេនព្រះសង្ឃហៅថាសង្ឃារាមប្រគេនទៅដល់ព្រះសង្ឃដែលមានព្រះពុទ្ធជាប្រធានឯក្នុងពុទ្ធការបស់ព្រះពុទ្ធព្រះនាមកស្សបៈនាងក៏បានកើតមកជាបរិជ្ជធីតាច្បងនៃព្រះបាទកាសីទ្រង់មានព្រះនាមថាកិកិដោយបរិជ្ជធីតាទ្រង់បានទទួលកំណត់ព្រះនាមថាសមណីប្រែថាអ្នកស្ងប់សាសនាពុទ្ធកស្សបៈនឹងនាងកើតជាកូនស្ដេចឈ្មោះថាសមណីថ្ងៃមួយព្រះនាងទ្រង់បានទៅស្ដាប់ព្រះធម៌ទេសនានៅក្នុងសំណាក់របស់ពុទ្ធព្រះនាមកស្សបៈហើយក៏កើតមានសេចក្តីសង្វេគតក់ស្លុតនៅក្នុងចិត្តទៅព្រះនាងទ្រង់គង់តែនៅក្នុងព្រះបរមរាជវាំងតែមួយព្រះអង្គឯងហើយព្រះនាងទ្រង់ប្រព្រឹត្តកុមារី5មច្ឆាដោយមិនយកស្វាមីរហូតទៅដល់20,000ឆ្នាំសាសនាពុទ្ធវិបស្សីក៏នាងអត់យកប្តីទៅបួសដែរដល់ពុទ្ធកស្សបៈនឹងក៏អត់យកស្វាមីទៅបួសរហូតទៅដល់20,000ឆ្នាំទាំងប្រាប់ឲ្យគេកសាងបរិវេណដែលជាទីរីករាយព្រមដោយព្រះកណ្ណដ្ឋភគនីគឺប្អូនស្រីទាំងឡាយរបស់ព្រះនាងដែលមានព្រះនាមថាសមណកុត្តាជាដើមការដែលកសាងបរិវេណនោះរួចជាស្រេចក៏បាននាំគ្នាវេប្រគេនចំពោះព្រះភិក្ខុសង្ឃដែលមានព្រះសាស្តាជាប្រធានដោយព្រះនាងបានធ្វើបុណ្យដតីក្រៃលែងទៀតជាប់តគ្នានៅក្នុងភពនោះដោយប្រការយ៉ាងនេះឯងហើយកាលព្រះនាងអស់ជីវិតទៅក៏បានត្រាច់រង្គាត់នៅក្នុងសុគតិភពតែម្យ៉ាងប៉ុណ្ណោះរីឯជីវប្រវត្តិក្នុងអតីតជាតិរបស់ព្រះនាងខេមាថេរីតាមដែលមានសម្ដែងប្រកាសនៅក្នុងគម្ពីរខុទ្ទកនិកាយអបទានជាជីវប្រវត្តិដែលព្រះនាងបានពោលទុកដោយខ្លួនឯងក្រោយពីបានជាព្រះអរហន្តីហើយជីវប្រវត្តិនៅក្នុងគម្ពីរនេះមានសេចក្តីផ្លាយផ្សេងពីគម្ពីរដែលជាអត្ថកថាទាំងគម្ពីរទាំងពីរគម្ពីរដែលបានពោលរួចមកហើយនោះនឹងសូមលើកយកមកសម្ដែងដូចតទៅនឹងគម្ពីរនេះគឺផ្លាយពីគម្ពីរអត្ថកថាព្រះភគវាព្រះនាមបតុមតរៈមានបញ្ញាចក្ខុចំពោះធរទាំងពួងជាលោកនាយកទ្រង់កើតឡើងនៅក្នុងកាប់ទី1សែនអំពីផតកម្មនេះកាលនោះខ្ញុំនឹងគឺសម្ដៅយកព្រះនាងខេមាជាអ្នកពោលខ្ញុំកើតនៅក្នុងត្រកូលសេដ្ឋីនៅក្នុងនគរហង្សវតីដែលរុងរឿងដោយរតនៈផ្សេងផ្សេងខ្ញុំឆ្អែតស្កប់ស្កល់ហើយដោយសេចក្តីសោកដ៏ច្រើនខ្ញុំចូលទៅកល់ព្រះមហាវីរៈហើយស្ដាប់ព្រះធម្មទេសនាលំដាប់នោះ
ខ្ញុំមានសេចក្តីជ្រះថ្លាកើតឡើងហើយដល់ព្រះចិន្នស្រីជាទីពឹងខ្ញុំសូមអង្វរមាតាបិតាហើយនិមន្តព្រះពុទ្ធជាលោកនាយកព្រមទាំងសាវកមកឆាន់ចង្ហាន់អស់7ថ្ងៃលុះកន្លង7ថ្ងៃផុតទៅព្រះពុទ្ធជានាយសារថីទ្រង់តាំងភិក្ខុនៃដែលជាឧត្តមជាងភិក្ខុនៃជាអ្នកមានបញ្ញាច្រើននៅក្នុងតំណែងជាអេតតកៈខ្ញុំលើព្រះពុទ្ធវាចានោះហើយក៏រីករាយធ្វើសក្ការៈចំពោះព្រះពុទ្ធជាមហេសីនោះទៀតក្រាបចុះហើយប្រាថ្នានៅដំណែងនោះលំដាប់នោះព្រះចិន្នស្រីទ្រង់ត្រាស់ចំពោះខ្ញុំថាសេចក្តីប្រាថ្នារបស់នាងសម្រេចហើយសក្ការៈដែលនាងធ្វើហើយចំពោះតថាគតព្រមទាំងព្រះសង្ឃជាសក្ការៈមានផលរាប់មិនបាននៅក្នុងកាប់ទី100000អំពីកាប់នេះព្រះសាស្តាព្រះនាមគោតមទ្រង់សម្ភពនៅក្នុងត្រកូលខ្សាត់អោកាកៈនិងឧបដឹកឡើងនៅក្នុងលោកនាងនឹងបានជាភិក្ខុនៃឈ្មោះថាខេមាជាធម្មទាយាជាអរោះជាធម្មនិមិត្តនៃព្រះសាស្តាអង្គនោះដល់នៅទីជាអេតតកៈខ្ញុំលះបង់រាងកាយជារបស់មនុស្សហើយចូលទៅកើតក្នុងឋានតាវតឹងដោយពុញ្ញកម្មដែលខ្ញុំធ្វើល្អនោះផងដោយការតម្កល់នៅចេតនាផងលោកខ្ញុំចយុតចាកឋានតាវតឹងនោះហើយទើបទៅកើតនៅក្នុងឋានយាមៈលោកចយុតចាកឋានយាមៈនោះហើយក៏ទៅកើតនៅក្នុងដោះសិតលោកចយុតចាកឋានដោះសិតនោះហើយក៏ទៅកើតនៅក្នុងឋាននមេនរដីទៅកើតនៅក្នុងឋានបរនមតវសវតីបូរីខ្ញុំកើតក្នុងត្រកូលណាណាខ្ញុំបានធ្វើភាពជាអគ្គមហេសីនៃស្ដេចទាំងពួងនៅក្នុងត្រកូលនោះនោះព្រោះអានិសង្ឃនៃពុញ្ញកម្មគឺការបំពេញបុណ្យនោះឯងយុះលុះចយុតចាអត្តភាពនោះហើយបានធ្វើជាមហេសីនៃពពួកស្ដេចចក្រពត្តិផងនៃពួកស្ដេចមានបណ្ដុលផងនៅក្នុងអត្តភាពជារបស់មនុស្សកើតជាប្រពន្ធស្ដេចនឹងច្រើនជាតិណាអ្នកបានคล้ายជាប្រពន្ធស្ដេចនឹងមែនអគ្គមហេសីនឹងមែនធ្វើបុណ្យតិចទេមែនធ្វើបុណ្យតិចទេណាទៀតណាហើយបានคล้ายទៅជាស្ដេចនឹងមិនមែនធ្វើបុណ្យតិចទេដូចជាបរាជាព្រះបាទនរោត្តមសីហមុនីព្រះបាទព្រះបរមកោដ្ឋនឹងព្រះអង្គមែនធ្វើបុណ្យតិចទេសុទ្ធតែបុណ្យព្រះអង្គនឹងធ្វើច្រើនបានคล้ายមកជាបរាជាគ្រប់គ្រងផែនដីសុទ្ធតែបុណ្យកសាងមកអំពីអតីតជាទាំងអស់ធ្វើបុណ្យច្រើនបានឋានៈខ្ពង់ខ្ពស់ខ្ញុំបានទទួលសម្បត្តិនៅក្នុងទេវលោកទាំងឡាយផងក្នុងមនុស្សលោកទាំងឡាយផងដល់នៅសេចក្តីសុខនៅក្នុងទីទាំងពួងហើយអន្តោលទៅក្នុងកាប់ទាំងឡាយដ៏ច្រើននៅក្នុងកាប់ទី91អំពីកាប់នេះព្រះពុទ្ធវិបស្សីជាលោកនាយកមានព្រះនេដ៏រុងរឿងឃើញនៅពួកធរទាំងអស់ត្រង់កើតហើយខ្ញុំចូលទៅកល់ព្រះបរមលោកនាយកនោះព្រះអង្គជាអ្នករក្សារថីបានស្ដាប់ធម៌ដ៏ប្រសើរហើយចូលទៅកាន់ភ្នោះខ្ញុំបានប្រព្រឹត្តប្រមចរិយធម៌នៅក្នុងសាសនានៃព្រះពុទ្ធជាវីរៈបុរសនោះប្រកបជាយាមជាពហុសោតអស់10000ឆ្នាំខ្ញុំជាអ្នកឆ្លៀសវ័យក្នុងធម៌ជាបច្ចយាការៈឃ្លាវខ្លាក្នុងចតុរារយៈសច្ចៈមានបញ្ញាដ៏ល្អិតជាធម្មកថាដ៏វិចិត្រជាអ្នកធ្វើតាមសាសនារបស់ព្រះសាស្តាលោកខ្ញុំចយុតចាអត្តភាពនោះហើយចយុតនឹងគឺស្លាប់
ចយោចាអត្តភាពនោះហើយក៏បានទៅកើតនៅក្នុងឋានដុសិតជាទេវតាមានយុះគ្របសង្កត់ពពួកទេវតាដតីនៅក្នុងឋានដុសិតនោះដោយផលនៃប្រមចរិយធម៌ខ្ញុំទៅកើតនៅក្នុងទីណាណាជាស្រីមាននៅទ្រព្យសម្បត្តិច្រើនមាននៅទ្រព្យច្រើនមាននៅប្រាជ្ញាមានរូបល្អទាំងបរិស័ទក៏មានសណ្ដាប់ធ្នាប់នឹងដោយអំណាចនាងធ្វើបុណ្យនឹងកើតជាណាណាមានទ្រព្យសម្បត្តិច្រើនសម្បូរបញ្ញាហើយមានរូបស្អាតទៀតរូបស្អាតបើតាមធម៌ព្រះអ្នកណាសម្បូរទ្រព្យនឹងដោយសារការធ្វើទានធ្វើបច្ច័យ4ហើយញោមណាសម្បូរបញ្ញានឹងដោយសារជាវសភៅគម្ពីរវត្រៃ3ដកអីជាដើមកើតជាណាណាសម្បូរបញ្ញាហើយពុទ្ធបរិស័ទណារូបស្អាតនឹងដោយមិនសូវខឹងព្រមទាំងប្រកេនចៃពោដល់ប្រសងអានឹងអានិសងចឹងខ្ញុំតែងតែកើតន់សាសនានៃព្រះចិនស្រីដោយពុញ្ញកម្មនិងសេចក្តីព្យាយាមនោះសម្បត្តិទាំងអស់ដែលខ្ញុំបានរកបានដោយងាយទាំងជាទីស្រឡាញ់ពេញចិត្តរបស់ខ្ញុំសូមបីបរោះណាជាផស្សដារបស់ខ្ញុំផស្សដានឹងគឺស្វាមីដែលខ្ញុំដើរទៅទីណាទីណាផស្សដានោះនោះមិនដែលមើងងាយខ្ញុំឡើយព្រោះផលនៃការប្រតិបត្តិរបស់ខ្ញុំអត់ដែលប្រមាថមើងងាយប្រពន្ធទេនឹងមានប្តីពេលណាមិនដែលប្តីណាប្រមាថជេរប្រពន្ធព្រឹកល្ងាចទេដោយបុណ្យកុសលហើយពុតបលសាសនាត្រូវប្តីជេរអីហ្នឹងដោយសារបាបកម្មជាតិមុនហើយកើតមកជាតិនេះបានប្តីប្រកាយជេរអញ្ចឹងទៅនៅក្នុងផតកម្មនេះព្រះពុទ្ធព្រះនាមកោណាកមនៈទ្រង់មានជាផៅពងដ៏ប្រសើរមានយុសច្រើនប្រសើរជាងពពួកអ្នកប្រាជ្ញទ្រង់កើតឡើងនៅក្នុងលោកកាលនោះជនទាំង3អ្នកគឺនាងធនៈធនញ្ញចេនីមួយសុមេធាមួយខ្លួនខ្ញុំមួយកើតនៅក្នុងត្រកូលស្ដុកស្ដំនៅក្នុងនគរពិរាណសីយើងទាំងឡាយជាអ្នកកសាងវិហារហើយឧទ្ទិសថ្វាយចំពោះព្រះបរមលោកនាថព្រមទាំងព្រះសង្ឃបានវេថ្វាយព្រះសង្ឃាបានវេថ្វាយសង្ឃារាមនិងទៀនរាប់ដោយប៉ុនដោយច្រើនចំពោះព្រះសាស្តាលុះយើងទាំងឡាយគ្រប់គ្នាចយុទ្ធចាអត្តភាពនោះហើយក៏បានទៅកើតឯឋានតាវតឹងដល់នៅភាពជាបុគ្គលប្រសើរដោយយុះនៅក្នុងមនុស្សលោកក៏ដូចគ្នានៅក្នុងកម្មនេះដដែលព្រះពុទ្ធព្រះនាមកស្សបៈមានផៅពួងដ៏ប្រសើរមានយុះដ៏ធំប្រសើរជាងពពួកអ្នកប្រាជ្ញទ្រង់កើតឡើងនៅក្នុងលោកគ្រានោះបរិជានៅក្នុងដែនកាសីព្រះនាមកិកិជាធំលើប្រជាជននៅក្នុងនគរពរិណសីជាបរិយដ៏ឧត្តមជាឧបត្ថៈរបស់ពពុទ្ធជាមហេសីខ្ញុំត្រូវជាធីតាច្បងរបស់ពរិជាអង្គនោះដែលគេឮប្រកាសឈ្មោះថាសមណីខ្ញុំបានស្ដាប់ព្រះធម៌របស់ព្រះចិនស្រីដ៏ប្រសើរហើយពេញចិត្តនឹងបពជាព្រះវររាជបិតាទ្រង់ពំបានអនុញ្ញាតដល់យើងនៅក្នុងគ្រានោះយើងជាអ្នកមិនខ្ជិលច្រអូសទេប្រព្រឹត្តប្រមចរិយធម៌សម្រាប់កុមារីអស់ចំនួនពី20,000ឆ្នាំនៅក្នុងផ្ទះ20,000ឆ្នាំហ្នឹងគឺស្មើនឹង20,000ឪពុកអត់អនុញ្ញាតឲ្យទៅបួសទេតែនាងប្រព្រឹត្តធម៌ដ៏ប្រសើរនៅផ្ទះហ្នឹងអស់20,000ឆ្នាំស្មើនឹង20,000ឆ្នាំព្រះរាជកញ្ញាស្ថិតនៅក្នុងសេចក្តីសុខត្រេកអររីករាយនៅក្នុងការបម្រើព្រះពុទ្ធជារាជធីតា7ព្រះអង្គគឺព្រះនាងទី1ព្រះនាងសមណី
ទី2សមណកោតាទី3ភិក្ខុនៃទី4ភិក្ខុទាសិកាទី5ធម្មាទី6សោធម្មាទី7សង្ឃទាសិកានឹងជាកូនស្ដេច7ព្រះអង្គគឺខ្លួនខ្ញុំ1អបលវណ្ណា1បដាចារា1កុណ្ឌលកេសី1កេសាកោតមី1ធម្មតិននី1ក្នុងសម័យបច្ចុប្បន្ននឹងសាសនាពុទ្ធសមណកោតមធីតាទាំង7នោះបានក្លាយមកជានាងខេមា1ទី2អបលវណ្ណាទី3បដាចារាទី4កុណ្ឌលកេសីទី5កេសាកោតមីទី6ធម្មតិននីទី7វិសាខាជាគម្រប់7សាសនាពុទ្ធកសបៈនឹងធ្លាប់ធ្វើជាបងប្អូនបកើតនឹងគ្នានឹងហើយដល់តែសាសនាពុទ្ធសាមណកោដមនៃយើងអត់បានធ្វើជាបងប្អូនបកើតនឹងគ្នាទេម្ដាយដតៃឪពុកដតៃផ្សេងគ្នាតែធ្លាប់ធ្វើជាបងប្អូនបង្កើតនឹងគ្នាពីអតីតជាតិមកពីអតីតជាតិក្នុងកាលមួយព្រះអង្គជាអតិជវងរបស់ជួនកំពង់សំដែងប្រធរខ្ញុំបានស្ដាប់មហានិទានសូរដែលជាសូរមិនតាន់ដែលកើតមានហើយក៏រៀនយកនៅព្រះសូរនោះខ្ញុំលះបង់នៅរាងកាយជារបស់មនុស្សហើយក៏ទៅកើតនៅក្នុងឋានតាវតឹងដោយអំពើដែលខ្ញុំធ្វើល្អនោះផងដោយការតម្កល់នៅចេតនានោះផងលុះមកដល់ក្នុងបច្ឆមភពគឺភពចុងក្រោយជាតិចុងក្រោយឥឡូវនេះខ្ញុំបានជាធីតាជាទីពេញចិត្តជាទីស្រឡាញ់ជាទីប្រោះប្រានប្រណីរបស់ស្ដេចព្រះនាមមត្តៈនៅក្នុងបរិយដ៏ឧត្តមឈ្មោះសាកលាជាខ្សែមខ្សានការខ្សែមខ្សានកើតឡើងនៅក្នុងបរិយនោះដំណើរគ្នានឹងការដែលខ្ញុំកើតឡើងព្រោះហេតុនោះពាតខែមាជាឈ្មោះរបស់ខ្ញុំកើតឡើងដោយគុណកាលណាខ្ញុំដល់នៅវ័យដ៏ចម្រើនស្អិតស្អាងរូបនិងពណ៌នៅក្នុងកាលនោះព្រះវររាជបិតាបានប្រទានខ្ញុំទៅព្រះបាទពឹមពីសាបានន័យថាចុងក្រោយមកក្លាយជាប្រពន្ធស្ដេចអគ្គមហេសីពរាជជាប្របាទពឹមពីសាពុទ្ធបរិស័ទធ្លាប់ស្ដាប់ហើយប្របាទពឹមពីសានឹងជាចុងក្រោយត្រូវស្លាប់សោយទីវង្គតដោយសារពរាជបុត្របកើតកូនបកើតខ្លួនឯងសម្លាប់យកទៅដាក់ពន្ធនាគារអាបាទជើងបលៈនឹង7ចង់សោយរាជដោយសារអីបានជាកូនសម្លាប់ឪពុកដោយសារការសែបគប់ខុសសែបគប់ភិក្ខុទេវតតពិខុទេវតតញុះញង់ឲ្យប្របាទអាចារ្យតសត្រូវនឹងសម្លាប់បីដាទៅមហាបពិននឹងคลายជាស្ដាច់នៅលើផែនដីហើយណាមួយដោយកម្មជាតិមុនផងកម្មជាតិមុនសត្រូវគ្នាជាតិមុនផងប្របាទពឹមពីសាពីជាតិមុននឹងជាពរាជាពពាតុកាស្បៃជើងឡើងទីលានបច្ចេកដីចំណែកពរាជបុត្របកើតនឹងពីជាតិមុនអ្នកយាមចែកដីឆ្មាំចែកដីខឹងពរាជាក៏ចងគំនុំកើតជាណានាអាបាទជើងស្ដាច់នឹងចោលមកជាតិចងក្រោយមកពុទ្ធបរិស័ទទាំងឡាយកូនអ្នកយាមនឹងបានคลายមកជាកូនបកើតហើយពរាជានឹងបានស្លាប់ពីជាតិនឹងមកជាពរាជាប្របាទពឹមពីសាត្រូវកូនបកើតខ្លួនឯងសម្លាប់អាបាទជើងចោលហើយនាងខេមានឹងគឺคลายជាប្រពន្ធស្ដាច់អគ្គមហេសីស្ដាច់នឹងហើយនាងនិយាយរៀបរាប់ព្រះនាងខេមាជាទីស្រឡាញ់ដ៏ក្រៃលែងរបស់ពរាជាអង្គនោះជាស្រីត្រេកអរនៅក្នុងការប្រកាន់រូបខ្ញុំមិនដែលបានចូលទៅកល់ព្រះសម្ពុទ្ធព្រះអង្គមានសេចក្តីអាណិតដ៏ធំដោយខ្ញុំគិតឃើញថាព្រះពុទ្ធជាអ្នកពោលទោសចំពោះរូបពូនាងខេមានឹងស្រឡាញ់រូបកាយណាស់
អត់ហ៊ានទៅជួបព្រះទេខ្លាចព្រះអង្គទេសដៀលប្រអាប់អត់ហ៊ានទៅជួបទេគ្រានោះព្រះបាទពឹមពាសាទ្រង់ញ៉ាំងអ្នកចម្រៀងឲ្យច្រៀងសរសើរវត្តវេលវ័នឲ្យស្ដាប់ដោយឧបាយនៅក្នុងការអនុគ្រោះចំពោះខ្លួនខ្ញុំដូច្នេះថាពួកយើងសម្គាល់ថាបុគ្គលណាមិនឃើញវត្តវេលវ័នជាទីរីករាយជាលំនៅនៃព្រះសកុតទេនន្តឧឈានក៏ឈ្មោះថាបុគ្គលនោះមិនឃើញដែរគាត់ឲ្យអ្នកចម្រៀងច្រៀងឲ្យនាងស្ដាប់រៀបរាប់ពីវត្តល្អអញ្ចេះល្អអញ្ចោះធ្វើឲ្យនាងនឹងចង់ទៅវត្តធ្វើឲ្យព្រះនាងខេមានឹងចង់ទៅវត្តវត្តវេលវ័នជាទីរីករាយដ៏ក្រៃលែងរបស់ប្រជាជនបុគ្គលណាបានឃើញហើយឧឈានឈ្មោះនន្តនៈជាទីរីករាយដ៏ក្រៃលែងរបស់សម្ដេចអមរិន្ទ្រាធិរាជក៏ឈ្មោះថាបុគ្គលនោះឃើញហើយដែរពពួកទេវតាលះបងនន្តនៈឧឈានចុះមកលើផ្ទៃផែនដីបានឃើញវត្តវេលវ័នជាទីរីករាយហើយក៏អស្ចារ្យចម្លែកនៅក្នុងចិត្តមិនឆ្អែតនៅក្នុងកាលមើលវត្តវេលវ័ននេះកើតឡើងដោយសារបុណ្យព្រះរាជាដែលស្អិតស្អាងហើយដោយបុណ្យរបស់ព្រះរាជានៅណាឡើយដែលអាចពោលនៅការសន្សំគុណរបស់វត្តវេលវ័នដោយសពគ្រប់បានគ្រានោះនាងខេមាបានលើសមិទ្ធិផលបានលើនៅសមិទ្ធិនៃវត្តវេលវ័នជារឿងនាំមកដល់ត្រជានិងចិត្តរបស់ខ្ញុំគឺនាងពោលខ្លួនឯងពីតែខ្ញុំនឹងគឺនាងខេមាជាអ្នកពោលខ្លួនឯងមានប្រាថ្នាចង់ទៅមើលឧសៀននោះទៅក្រាបទូលព្រះរាជាព្រះបាទពឹមពីសាលំដាប់នោះព្រះរាជាម្ចាស់ផែនដីអង្គនោះទ្រង់បញ្ជូនខ្ញុំដែលកំពុងតែខ្វាយខ្វល់ដើម្បីទៅមើលឧសៀនដោយបរិវារដោយច្រើនដោយព្រះរាជាបន្ទូលថាម្នានាងមានភោគៈច្រើនព្រៃណាដែលគេត្រេកអរហើយជាពន្លឺព្រះសុគតរមែងភ្លឺដោយសេរីគ្រប់កាលទាំងពួងចូលនាងទៅចោះណាចូលនាងមើលព្រៃនោះដែលជាទីត្រេកអរនៃភ្នែកតាមប្រវត្តិមកនាងខេមានឹងឆ្លក់អង្វែងនឹងរូបខ្លួនឯងថាស្អាតណាស់អត់ដែរទៅវត្តទេហើយប្តីនឹងពរាជាប្របាទពឹមពាសានឹងចង់ឲ្យប្រពន្ធនឹងទៅវត្តចង់ឲ្យបានទៅជួបព្រះទៅបានស្ដាប់ពធទេសនាកុំឲ្យប្រពន្ធនឹងមួយថ្ងៃធ្វើតែខ្លួនពេកនឹងគោលបំណងពរាជារវល់តែគូសចើមផាត់ប្របេមាត់គូសក្រែមលាបម្សៅឆ្លក់អង្វែងនឹងរូបរាងកាយអត់គិតធ្វើបុណ្យដល់តែឲ្យអ្នកចម្រៀងច្រៀងឲ្យស្ដាប់ទៅជក់ចិត្តអីវត្តនឹងអស់ចាចឹងទៅណជក់ចិត្តចង់ទៅមើលសុំពរាជាទៅព្រះសម្ពុទ្ធស្ដេចទៅកាន់បុរីដ៏ឧត្តមឈ្មោះកេរីបពជ្ជដើម្បីបណ្ដាបានៅក្នុងកាលណាខ្ញុំក៏ចូលទៅមើលវត្តវេលវ័ននៅក្នុងកាលនោះគ្រានោះវត្តវេលវ័ននោះជាដើមឈើដ៏ល្អមានផ្ការីដូចស្គូស្គាលដែលត្រហឹងទៅដោយភូមិរជាតិផ្សេងផ្សេងប្រកបទៅដោយចម្រៀងនៃសត្វតាវ៉ៅដែលពួកសត្វកងោកំពុងតែពាត់ពេនកំពុងតែពងពេនវត្តវេលវ័នជាវត្តមានសម្លេងតិចមិនកោះកោទៅដោយមនុស្សស្អិតស្អាងជាទីចង្ក្រមផ្សេងផ្សេងមានកត់នឹងមិនដប់រៀបជាជួររៀងរាយដែលយោគីវរៈបរោះគឺបរោះចម្រើនឈានក៏បីត្រេកអររីករាយដោវិសេសកាលដែលខ្ញុំដើរទៅពីតែខ្ញុំដើរទៅនោះគឺសំដៅនាងខេមាជាអ្នកពោលដោយខ្លួនឯងដកស្រង់សម្ដីរបស់នាងមកពោលមករៀបរាប់ក
កាលដែលខ្ញុំដើរទៅបានសម្គាល់ឃើញថាភ្នែករបស់ខ្ញុំប្រកបទៅដោយផលនៅក្នុងគ្រានោះខ្ញុំបានឃើញភិក្ខុកំឡោះមួយរូបជាអ្នកមានព្យាយាមក៏ខ្ញុំគិតថាភិក្ខុនេះស្ថិតនៅក្នុងព្រៃគួរជាទីរីករាយបែបនេះប្រកបទៅដោយរូបជាទីត្រេកអរហាក់ដូចជារូបកាលនៅក្នុងវ័យក្មេងយាយអើណោភិក្ខុមួយអង្គនេះក្លុំសង្កដីអង្គុយពិនិត្យទៀបគល់ឈើលះបង់នៅទំរេដែលកើតអំពីអារម្មណ៍ធរនេះជាធរដ៏ល្អក្រៃលែងជាធរដែលក្រហាស់ចាស់ធំបរិភោគកាមសុខតាមសបាយក៏បីប្រព្រឹត្តកាលជាខាងក្រោយទេឬក្រែងក្រហាស់ចាស់ធំបរិភោគកាមសុខតាមសបាយក៏បីប្រព្រឹត្តធរជាខាងក្រោយទេឬខ្ញុំដឹងច្បាស់ថាព្រៃនេះដ៏ស្ងាត់ហើយចូលទៅកាន់កន្តកុដ្ឋជាលំនៅរបស់ព្រះចិនស្រីបានឃើញព្រះសម្មាសម្ពុទ្ធដូចជាព្រះអាទិត្យកំពុងតែរះរះឡើងខ្ញុំបានឃើញព្រះអង្គគង់ជាសក់តែមួយព្រះអង្គដែលជាស្រីដ៏ប្រសើរកំពុងតែបកថ្វាយហើយគិតយ៉ាងនេះថាព្រះសាស្តានេះជាបុគ្គលដ៏ប្រសើរជាងជួនមិនសៅមងទេនាងកញ្ញានោះមានរស្មីដូចជាមាសមានមាត់និងភ្នែកដូចត្របកផ្កាឈូកមានបបោមាត់ក្រហមមានមុខដ៏ស្រស់បោះជាទីត្រេកអរនៃចិត្តនិងភ្នែកព្រះអង្គឃើញនាងខេមាមកហើយព្រះអង្គសំដែងរិទ្ធបញ្ញរិទ្ធព្រះអង្គនឹងឲ្យស្ត្រីម្នាក់នឹងបកផ្លិតថ្វាយស្អាតជាងនាងរាប់រយដងទៀតស្អាតជាងនាងខេមានឹងរាប់រយដងនឹងជាពុទ្ធនិមិត្តណាស់ទៀតណាព្រះអង្គនិមិត្តឲ្យឃើញដល់តែពេលនាងនឹងឃើញនាងនារីកំពុងតែបកផ្លិតបកចោះឡើងចោះឡើងទៅជាចាស់ស្អាតសងអីមិញបកចោះឡើងចោះឡើងទៅជាថ្មិញបាក់ក្បាលសស្កូវសំប្រងមានមាត់កខ្វក់សម្បុលផ្លែកមាត់វាចថ្មិញបាក់ប្រកបដោយទឹកមាត់នឹងហៀកក្លាក់នឹងក៏នាងពិចារណានៅទីនេះពិចារណាអោសូមបីតែនាងនារីម្នាក់ដែលស្អាតជាងអាត្មាអញនៅតែនាងស្លាប់នៅតែនាងចាស់នៅតែនាងឈឺនៅតែនាងស្លាប់ហើយចោះតម្រាំអាត្មាអញស្អាតចាញ់គេដាច់នេះតើជៀសផុតទេពីការឈឺជៀសផុតទេពីការស្លាប់មិនអាចជៀសផុតបានទេជៀសផុតមិនបានតលតែសោះពួកជនណាដែលត្រេកអរទៅដោយរាគៈរមែងធ្លាក់ទៅកាន់ខ្សែគឺតណ្ហាដូចជាសត្វពេញពីងដែលជាប់នឹងបណ្ដាញដែលខ្លួនឯងធ្វើលុះតែពួកជននោះជាអ្នកមិនមានអាល័យកាត់ខ្សែតណ្ហានោះលះបង់នៅការមកសោកហើយជើបទៅចេញបួសបានព្រះអង្គឲ្យនាងខេមានឹងមានសតិពិចារណាលំដាប់នោះព្រះដ៏មានព្រះភាជានរៈសារថីជ្រាបច្បាស់នៅខ្ញុំថាជាអ្នកមានចិត្តស្រួលក៏ទ្រង់សម្ដែងនៅមហានិទានសូរដើម្បីបន្ទោបង់នៅកិលេសរបស់ខ្ញុំបន្ទោបងនឹងគឺលះបងកិលេសកិលេសប្រែមកថាគ្រឿងសៅមងកិលេសកាមនិងវត្ថុកាមយើងខឹងគេនឹងក៏ហៅថាកិលេសដែលបន្ទោបងដូចយើងបន្ទោបងអីចេញអញ្ចឹងហើយព្រះអង្គឲ្យបន្ទោបងនៅកិលេសអាការលោភលួនអាការចណែនគេអាការឈ្នានេះគេអាការបៀតបៀនគេឲ្យបន្ទោបងចេញបកែខឹងបកែអីនឹងគឺលះបងអានឹងហើយហៅថាកិលេសលោកខ្ញុំបានស្ដាប់នៅព្រះសូត្រដ៏ប្រសើរនោះហើយក៏រលឹកឃើញនៅសញ្ញានៅក្នុងកាលមុនខ្ញុំថិតនៅក្នុងទីនោះបានជម្រះនៅធម្មចក្ខុគឺសោតាបត្តិផលជាគុណដ៏ស្ងប់
ខ្ញុំក្រាបចោះទាបាទមូលនៃព្រះមុនីជាមហេសីនៅក្នុងគណៈនោះភ្លាមបានពោលពាក្យនេះដើម្បីសម្ដែងទោសថាបពិតព្រះអង្គទ្រង់ឃើញនៅហេតុទាំងពួងខ្ញុំម្ចាស់សូមនមស្ការចំពោះព្រះពុទ្ធអង្គបពិតព្រះអង្គទ្រង់មានករុណាជាទីលំនៅខ្ញុំម្ចាស់សូមនមស្ការចំពោះព្រះអង្គបពិតព្រះអង្គទ្រង់មានសង្សារវដ្តឆ្លងហើយខ្ញុំម្ចាស់សូមនមស្ការចំពោះព្រះអង្គបពិតព្រះអង្គទ្រង់មាននៅអមតៈធម៌ខ្ញុំម្ចាស់សូមនមស្ការចំពោះព្រះអង្គពួកជនដែលស្ទុះទៅកាន់ព្រៃស្បាតគឺតិតភ័យដែលវង្វេងឆ្លក់នៅក្នុងកាមរាគៈព្រះអង្គបានទូមានឲ្យត្រេកអរនៅក្នុងវិន័យដោយឧបាយដ៏ប្រពៃពួកសត្វដែលខ្វៀងចាកប្រយោជន៍មិនបានជួប្រទះនៅមហេសីនៅព្រះមហេសីសំដៅដល់ពពុតដែលប្រកាសដូចជាព្រះអង្គទេរមែងរងសេចក្តីទុក្ខធំនៅក្នុងសមុទ្រសាគរគឺសង្សារវណ្ណនៅក្នុងកាលណាខ្ញុំមិនបានឃើញព្រះពុទ្ធអង្គជាទីពឹងរបស់សត្វលោកព្រះទស្សពលមិនមានកងកិលេសដល់នៅទីបំផុតនៃមរណៈខ្ញុំនឹងសម្ដែងទោសនោះមានអត្តដ៏ពិរោះនៅក្នុងកាលនោះខ្ញុំព្រះអង្គឥតមានរង្គាសចំពោះព្រះពុទ្ធព្រះអង្គមានប្រយោជន៍ដ៏ធំហើយនៅគុណដ៏ប្រសើរថាព្រះអង្គឥតប្រយោជន៍ដូច្នេះឡើយខ្ញុំជាអ្នកត្រេកអរនៅក្នុងរូបតើមិនបានចូលមកកល់ព្រះអង្គឥឡូវខ្ញុំព្រះអង្គយល់ហើយព្រះអង្គខ្ញុំព្រះអង្គជ្រះថ្លាណាស់ខ្ញុំព្រះអង្គលែងលះបង់ខ្ញុំព្រះអង្គលែងឆ្លក់វង្វេងនៅរូបទៀតហើយកាលនោះព្រះចិនស្រីមានសំឡេងដ៏ពីរោះប្រកបទៅដោយមហាករុណាស្រោចខ្ញុំដោយទឹកគឺអមរិតហើយបានត្រាស់ថាមនាលនាងខេមានិងនាងពលដោយខ្លួនឯងណាទៀតណាមនាលនាងខេមាចូលនាងឈប់សិននៅក្នុងកាលនោះខ្ញុំអោនប្រណមដោយត្បូងធ្វើប្រតិកសិនចំពោះព្រះពុទ្ធអង្គហើយទើបដើរចេញទៅលោកខ្ញុំឃើញព្រះនរបតីហើយខ្ញុំពោលពាក្យនេះថាបពិតព្រះអង្គអ្នកទូមាននៅសត្រូវអោណអូបាយនេះព្រះអង្គទ្រង់មានព្រះចិន្តាហើយដោយប្របីបពិតព្រះអង្គជាអ្នកប្រាជ្ញារំលត់កិលេសដែលខ្ញុំម្ចាស់ប្រាថ្នាដើម្បីមើលនៅវត្តវេលវណ្ណក៏បានឃើញហើយបពិតព្រះរាជាបើព្រះអង្គទ្រង់សពរាជហឫទ័យចំពោះសាសនារបស់ពពុតជាបុគ្គលនឹងថឹងនោះបពិតព្រះអង្គជាអ្នកប្រាជ្ញខ្ញុំម្ចាស់ជាអ្នកនឿយណាយនៅក្នុងរូបដោយព្រះវាចានឹងសូមបុសនៅក្នុងកាលឥឡូវនេះមុនដំបូងឆ្លក់អង្វែងអត់ហ៊ានទៅវត្តទេដល់តែពេលបានស្ដាប់ពធទេសនាទៅសុំបួសសុំប្តីនឹងបួសសុំពរាជាជាអគ្គមហេសីពរាជាហើយណាទៀតណាសុំពរាជាបួសចាំមើលពរាជាអនុញ្ញាតឲ្យបួសដែរឬទេកាលនោះពរាជាជាម្ចាស់ផែនដីផ្គងអញ្ជលីត្រាស់ថាមនាលនាងដ៏ចម្រើនខ្ញុំអនុញ្ញាតឲ្យនាងបពជារបស់នាងបពជារបស់នាងចូលសម្រេចចោះឥឡូវខ្ញុំអនុញ្ញាតឲ្យនាងឲ្យនាងបួសហើយនៅក្នុងកាលនោះខ្ញុំបួសរួចស្រេចហើយលុះអស់ខែ7ប្រកាសហើយខ្ញុំបានឃើញនៅការកើតឡើងនិងការបែកធ្លាយនៃប្រទីបហើយក៏មានចិត្តតក់ស្លុតរន្ធត់បុះបាន7ខែបានសម្រេចជាព្រះអរហន្តីខ្ញុំជាអ្នកនឿយណាយនៅក្នុងសង្ខារទាំងពួងឆ្លៀសវ័យនៅក្នុងបច្ចយាការៈកន្លងផុតនៅអោខៈទាំងពួងហើយដល់នៅភាពនៃខ្លួនជាព្រះអរហន្តីខេមាស្អាតទេណាស្អាតមែនទេនៅក្នុងគម្ពីរលោកសំដែងឆ្លក់អង្វែង
្ញុំជាស្រីស្ទាត់នៅក្នុងរិទ្ធផងនៅក្នុងទឹកប្រសោតផងជាអ្នកស្ទាត់នៅក្នុងចេតោបរិយញ្ញាណផងចេតោបរិយញ្ញាណហ្នឹងគឺកំណត់ដឹងចិត្តអ្នកដតីបានអ្នកណាគិតអីក៏នាងដឹងកំពុងអង្គុយគិតអីក៏នាងដឹងខ្ញុំដឹងនៅពុពេនវាសៈទាំងទឹកបច្ចៈខោក៏ខ្ញុំបានជម្រះហើយអាសវៈទាំងឡាយរបស់ខ្ញុំក៏អស់រលីងទៅហើយឥឡូវនេះភពថ្មីទៀតមិនមានទេញាណរបស់ខ្ញុំដ៏បរិសុទ្ធនៅក្នុងអត្តធម៌និរតិនិងបដិភានកើតឡើងហើយនៅក្នុងពុទ្ធសាសនាខ្ញុំជាស្រីវៀងវៃនៅក្នុងវិសុទ្ធិទាំងឡាយផងក្លៀវក្លានៅក្នុងកថាវត្ថុទាំងឡាយផងស្គាល់នៃនៅក្នុងអភិធម្មផងដល់នៅការស្ទាត់នៅក្នុងសាសនាផងលំដាប់នោះខ្ញុំដែលព្រះរាជាម្ចាស់ដែនកសលទ្រង់សាក់សួរតទៅទៀតត្រង់ទីនឹងខ្លងទ្វារក៏ដោះនៅប្រស្នាទាំងឡាយដល់ល្អិតតាមសេចក្តីពិតគ្រានោះព្រះរាជាទ្រង់ចូលទៅកល់ព្រះសកុតហើយសួរថាឯព្រះពុទ្ធក៏ទ្រង់ដោះស្រាយទូសួរឯព្រះសម្មាសម្ពុទ្ធព្រះអង្គក៏ទ្រង់ដោះស្រាយដោយខ្ញុំបានដោះស្រាយប្រស្នាទាំងនោះដែរព្រះបរមគ្រូព្រះអង្គជាបុគ្គលដ៏ឧត្តមជាងជួនត្រេកអរចំពោះគុណនោះហើយតាំងខ្ញុំនៅក្នុងតំណែងជាអេតតេកៈថាខេមាភិក្ខុនៃនេះប្រសើរបំផុតជាងភិក្ខុនៃទាំងឡាយដែលមានប្រាជ្ញាច្រើនកិលេសទាំងឡាយខ្ញុំដុតបំផ្លាញហើយភពទាំងអស់ខ្ញុំកោះរលើងចោលហើយខ្ញុំជាអ្នកមិនមានអាសវៈគឺការដេកត្រាំនៅក្នុងភពជាដើមព្រោះបានកំកាត់ចំណងនៅមេដូចជាមេដំរីកាត់ផ្ដាច់នៅទុនលិញអោណខ្ញុំមកល្អហើយនៅក្នុងសំណាក់នៃប្រពុតជាបុគ្គលដ៏ប្រសើរវិជា3ខ្ញុំបានសម្រេចហើយសាសនារបស់ប្រពុតខ្ញុំបានធ្វើហើយបដិសម្បទា4វិមោក8និងអភិញ្ញា6នេះខ្ញុំបានធ្វើឲ្យជាក់ច្បាស់ហើយទាំងសាសនារបស់ពពុទ្ធខ្ញុំក៏បានប្រតិបត្តិល្អហើយចំណែកឯការដែលព្រះនាងខេមាធេរីបានទទួលការលើកតម្កើងឲ្យជាអ្នកប្រសើរជាងភិក្ខុនៃទាំងឡាយផ្នែកខាងជាអ្នកមានបញ្ញាច្រើននោះក៏មានសម្ដែងប្រកាសនៅក្នុងគម្ពីរអង្គុត្តរនិកាយឯកនិបាតថាសម័យមួយព្រះភគវាគង់នៅវត្តចេតពនចិត្តក្រុងសាវត្ថីព្រះសាស្តាបានទ្រង់ប្រកាសតែងតាំងភិក្ខុនៃទាំងឡាយទុកក្នុងតំណែងផ្សេងផ្សេងសមគួរទៅដល់ការសន្សំបុណ្យបារមីអំពីអតីតជាតិពេលនោះដែរព្រះទសពលក៏ទ្រង់បានប្រកាសតែងតាំងព្រះនាងខេមាធេរីទុកក្នុងតំណែងជាអេតតកៈថាអេតតកំភគវេមមសាវិការណំភិក្ខុនៃនាងមហាបញ្ញាណំយតិទាំងខេមាមនាលភិក្ខុទាំងឡាយនាងខេមាធេរីជាអ្នកប្រសើរជាងភិក្ខុនៃទាំងឡាយជាអរិយសាវិការរបស់តថាគតផ្នែកខាងមានប្រាជ្ញាច្រើននៅក្នុងផ្នែកបង្ហាញសេចក្តីជាអ្នកទ្រទ្រង់ភូមិនៃបញ្ញាដោយស្រួចស្រាលរបស់ព្រះនាងខេមាធេរីដោយដែលមានសម្ដែងនៅក្នុងអត្ថកថាធម្មបទនៃព្រាហ្មណវគ្គនិងនៅក្នុងរឿងព្រះខេមាធេរីថាសម័យមួយព្រះបរមសាស្តាទ្រង់គង់នៅភ្នំកិច្ចកោចិត្តក្រុងរាជគ្រឹះទ្រង់ត្រាស់ប្ររពចំពោះព្រះនាងខេមាធេរីថាថ្ងៃមួយសកៈទេវរាជស្ដេចមកព្រមជាងបោព្រមទាំងបរិវារនៅក្នុងចន្លោះនៃបឋមយាមព្រះអង្គបានឈរស្ដាប់នៅធម្មកថាដែលជាទីតាំងនៃសេចក្តីរលឹកដល់គ្នានៅក្នុងសំណាក់របស់ព្រះបរមសាស្តា
នៅក្នុងខណៈនោះព្រះនាងខេមាថេរីកំពុងតែមកនិមន្តមកដោយការតាំងចិត្តថានឹងចូលទៅកល់ព្រះដ៏មានព្រះភិយលុះក្រឡេកឃើញសកទេវរាជគឺព្រះឥន្ទកំពុងតែឈោស្ដាប់ព្រះធម្មទេសនាព្រះថេរីទើបឈោនៅក្នុងទីកណ្ដាលវាលនោះឯងទ្រង់ថ្វាយបង្គំព្រះភគវាហើយក៏ត្រឡប់ជៀសចេញទៅគ្រានោះសកទេវរាជបានតូតឃើញព្រះនាងខេមាថេរីហើយតែទ្រង់មិនស្គាល់ទើបក្រាបទូលសួរព្រះសម្ពុទ្ធាបពិត្រព្រះសាស្តាដ៏ចម្រើនភិក្ខុនៃរូបនេះឈ្មោះអ្វីមកឈរនៅទីនេះទីកណ្ដាលវាលត្រង់នោះថ្វាយបង្គំព្រះអង្គហើយក៏ត្រឡប់ជៀសចេញទៅវិញបអិនណទីនោះសួរនាងខេមានឹងក៏ឃើញបអិនពួកនាងបានទឹកបច្ចៈខុភ្នែកទឹកបអិននឹងក៏ឃើញនាងខេមាព្រះបរមសាស្តាត្រាស់តបថាមហាបពិត្រភិក្ខុនៃនោះជាធីតារបស់តថាគតឈ្មោះតខេមាខេមាព្រះនាងជាអ្នកមានប្រាជ្ញាច្រើនជាអ្នកឆ្លៀសវៃនៅក្នុងធម៌និងមិនមែនជាផ្លូវនៃទុគតិផ្លូវនៃសុគតិផ្លូវនៃព្រះនិព្វាននឹងត្រាស់បគាថាថាព្រះអង្គត្រាស់បគាថាបរពចំពោះនាងខេមាទៅកាន់សកទេវរាជតថាគតហៅអ្នកមានប្រាជ្ញាជ្រាលជ្រៅថាជាអ្នកប្រាជ្ញាឆ្លៀសវៃនៅក្នុងធម៌មិនមែនផ្លូវសម្រាប់ប្រយោជន៍ខ្ពង់ខ្ពស់បំផុតព្រះអរហត្តផលថាជាព្រាហ្មណ៍អ្នកប្រព្រឹត្តធម៌ដ៏ប្រសើរអ្នកណាមានប្រាជ្ញានឹងគឺលះបង់កិលេសអស់តថាគតហៅថាជាព្រាហ្មណ៍ជាអ្នកមានធម៌ដ៏ប្រសើរនៅក្នុងពេលដែលព្រះទូសពលត្រាស់ទេសនានេះចប់ពុទ្ធបរិស័ទជាច្រើនបានសម្រេចនៅអរិយផលទៅតាមឧបនិស្ស័យរបស់ខ្លួនមានព្រះសោតាបត្តិផលជាដើមព្រះនាងខេមាថេរីចាត់ថាជាអ្នកឆ្លៀសវៃខាងផ្នែកជាអ្នកសំដែងវាទិបបដិភានដ៏ប្រសើរតាមដែលមានសំដែងប្រកាសនៅក្នុងគម្ពីសង្យុត្តនិកាយសាលាយតនវៈនៃអព្យាកតសង្យុត្តាសម័យមួយព្រះដ៏មានព្រះភិយទ្រង់គង់នៅក្នុងវត្តចេតពនរបស់អនាថបណ្ឌិកសេដ្ឋីចិត្តក្រុងសាវត្ថីគ្រានោះឯងព្រះនាងខេមាថេរីភិក្ខុនៃត្រាច់ទៅកាន់ចរិតនៅក្នុងដែនកសលជនបានបានចូលទៅអាស្រ័យនៅក្នុងស្រុកឈ្មោះតោរណវត្ថុជាចន្លោះក្នុងក្រុងសាវត្ថីនិងចន្លោះក្រុងសាកេតលំដាប់នោះព្រះរាជាព្រះបាទបសេនតិកសលស្ដេចចេញចាកក្រុងសាកេតហើយទៅកាន់ក្រុងសាវត្ថីស្ដេចចូលទៅកាន់សំណាក់អស់មួយរាត្រីនៅក្នុងស្រុកតោរណវត្ថុដែលជាចន្លោះនៃក្រុងសាវត្ថីនិងក្រុងសាកេតគ្រានោះព្រះបាទបសេនតិកសលទ្រង់ត្រាស់នឹងបុរសម្នាក់ថាណែបុរសដ៏ចម្រើនអ្នកឯងមកអាយអ្នកឯងចូលដឹងគយគន់មើលនៅសាមណៈឬព្រាហ្មណ៍នៅក្នុងស្រុកតោរណវត្ថុដែលល្មមអាចចូលទៅរកនៅក្នុងថ្ងៃនេះបុរសនោះទទួលព្រះរាជអង្គការព្រះបាទបសេនតិកោសលថាព្រះករុណាថ្លៃវិសេសហើយត្រាច់រង្គាត់ទៅសពស្រុកតោរណវត្ថុក៏មិនបានឃើញសាមណៈឬព្រាហ្មណ៍ណានិមួយដែលល្មមព្រះបាទបសេនតិកោសលទ្រង់ចូលទៅរកសោះឡើយអត់ឃើញព្រាហ្មណ៍សាមណៈទេបុរសនោះស្រាប់តែបានឃើញពីខេមាភិក្ខុនៃចូលទៅអាស្រ័យនៅក្នុងស្រុកតោរណវត្ថុលុះឃើញហើយក៏ចូលទៅកល់ព្រះរាជាព្រះបាទបសេនតិកោសលនៅក្នុងក្រុងសាវត្ថីលុះចូលបានថ្វាយទៅដល់ព្រះរាជានឹងសោយរាជនៅក្នុងក្រុងសាវត្ថីព្រះរាជាព្រះបាទបសេនតិកោសល
លុះចូលទៅដល់បានក្រាបបង្គំទូលព្រះបាទបសេនតិកោសលដូច្នេះថាបបិទ្ធព្រះសម្មតទេនៅក្នុងស្រុកតោរណវត្ថុមិនមានសាមណៈឬព្រាហ្មណ៍ណាមួយដែលលមោមព្រះអង្គស្ដេចចូលទៅរកឡើយបបិទ្ធព្រះសម្មតទេមានតែភិក្ខុនៃមួយរូបឈ្មោះតខេមាជាសាវិការបស់ព្រះដ៏មានព្រះភាអរហន្តសម្មាសម្ពុទ្ធអង្គនោះឯកតសម្ដោពីរស់របីរន្ទឺរបស់ព្រះនាងជាម្ចាស់នោះលបីខ្ចោខ្ចាយទៅយ៉ាងនេះថាព្រះនាងជាអ្នកមានប្រាជ្ញាឆ្លៀសវៃមានប្រាជ្ញាជាពហុសោតមានសម្ដីដ៏វិចិត្រមានបដិភានល្អសម្ដីក៏ពីរស់សូមព្រះអង្គស្ដេចចូលទៅរកខេមាភិក្ខុនៃនោះចុះមនុស្សស្រីអ្នកមានបញ្ញាគឺខេមាចំណែកមនុស្សប្រុសដែលទៅបួសគឺព្រះសារីបុត្រឯតតកៈខាងបញ្ញាហើយសាវកស្ដាំដូចគ្នាលំដាប់នោះព្រះបាទបសេនតិកោសលក៏ស្ដេចចូលទៅរកខេមាភិក្ខុនៃលុះចូលទៅដល់ហើយទ្រង់ថ្វាយបង្គំព្រះនាងខេមាហើយនៅក្នុងគង់នៅក្នុងទីដ៏សមគួរលុះព្រះបាទបសេនតិកោសលទ្រង់គង់នៅក្នុងទីដ៏សមគួរហើយទ្រង់មានបរិជ្ជបុណ្យទូលនឹងនាងខេមាភិក្ខុនៃដូច្នេះថាបបិទ្ធព្រះនាងជាម្ចាស់សត្វស្លាប់ទៅកើតទៀតដែរឬទេព្រះជាសួរតើសត្វលោកស្លាប់ទៅកើតទៀតដែរឬទេបបិទ្ធមហារាជពាក្យថាសត្វស្លាប់ទៅកើតទៀតនេះព្រះសកុតទ្រង់មិនបានព្យាករទេបបិទ្ធព្រះនាងជាម្ចាស់ចោះសត្វស្លាប់ទៅមិនកើតទៀតឬទេនាងក៏ឆ្លើយថាបបិទ្ធព្រះរាជាពាក្យថាសត្វស្លាប់ទៅមិនកើតទៀតនេះព្រះលោកនាថទ្រង់ក៏មិនបានព្យាករដែរបានន័យថាព្រះអង្គអត់បានសម្ដែងថាសត្វស្លាប់ទៅកើតទៀតសត្វស្លាប់ទៅមិនកើតទៀតក៏ព្រះអង្គអត់បានព្យាករបបិទ្ធព្រះនាងម្ចាស់ចោះសត្វស្លាប់ទៅកើតទៀតខ្លះក៏មានមិនកើតទៀតខ្លះក៏មានឬអ្វីនាងក៏ឆ្លើយថាបបិទ្ធមហារាជពាក្យថាសត្វស្លាប់ទៅកើតទៀតខ្លះក៏មានមិនកើតទៀតខ្លះក៏មាននេះព្រះសាស្តាទ្រង់ក៏មិនបានព្យាករដែរព្រះរាជាសួរទៀតបបិទ្ធព្រះនាងម្ចាស់សត្វស្លាប់ទៅកើតទៀតក៏មិនមែនមិនកើតទៀតក៏មិនមែនឬអ្វីនាងក៏ឆ្លើយថាបបិទ្ធមហារាជពាក្យថាសត្វស្លាប់ទៅកើតទៀតក៏មិនមែនមិនកើតទៀតក៏មិនមែននេះព្រះដ៏មានបុណ្យទ្រង់ក៏មិនបានព្យាករទេគ្រានោះព្រះបាទបសេនតិកោសលទ្រង់សន្តាប់ពាក្យបដិសេធពីព្រះនាងខេមាថេរីគ្រប់បញ្ហាសួរ4សំណួរបដិសេធទាំង4សំណួរទើបមានបរិជ្ជដំរះត្រាស់សួរទៀតថាបបិទ្ធព្រះនាងជាអម្ចាស់កាលដែលសួរដូច្នេះថាបបិទ្ធព្រះនាងជាម្ចាស់សត្វស្លាប់ទៅកើតទៀតឬទេព្រះនាងម្ចាស់ឆ្លើយថាបបិទ្ធមហារាជពាក្យថាសត្វស្លាប់ទៅកើតទៀតនេះព្រះវិចិត្រមារទ្រង់មិនបានព្យាករទេកាលដែលខ្ញុំសួរដូច្នេះថាបបិទ្ធព្រះនាងម្ចាស់ចោះសត្វស្លាប់ទៅមិនកើតទៀតឬអ្វីព្រះនាងជាម្ចាស់ឆ្លើយថាបបិទ្ធមហារាជពាក្យថាសត្វស្លាប់ទៅមិនកើតទៀតនេះព្រះភកវីទ្រង់មិនបានព្យាករទេនឹងទី2ទី3កាលដែលខ្ញុំសួរដូច្នេះថាបបិទ្ធព្រះនាងម្ចាស់ចោះសត្វស្លាប់ទៅកើតទៀតខ្លះក៏មានមិនកើតទៀតខ្លះក៏មានឬអ្វីព្រះនាងជាម្ចាស់ឆ្លើយថាបបិទ្ធមហារាជពាក្យថាសត្វស្លាប់ទៅកើតទៀតខ្លះក៏មិនមានមិនកើតទៀតខ្លះក៏មិនមាននេះព្រះលោកនាយកទ្រង់មិនបានព្យាករទេទី3ព្រះអង្គអត់បានសម្ដែងអញ្ចឹងអត់បានព្យាករអញ្ចឹងទី4ការដែលខ្ញុំសួរដូច្នេះថាបបិទ្ធព្រះនាងម្ចាស់ចោះសត្វស្លាប់ទៅកើតទៀតក៏មិនមែនមិនកើតទៀតក៏មិនមែនឬអ្វី
ព្រះនាងជាម្ចាស់ឆ្លើយថាបពិត្រមហារាជពៀតសត្វស្លាប់ទៅកើតទៀតក៏មិនមែនមិនកើតទៀតក៏មិនមែននេះព្រះមុនីទ្រង់ក៏មិនបានព្យាករដែរពៀតសត្វនឹងគឺសំដៅយកទាំងមនុស្សសលោកយើងទាំងអស់ទាំងសត្វទាំងមនុស្សសលោកទាំងពិភពលោករស់នៅលើផែនដីបពិត្រព្រះនាងម្ចាស់អវ័យជាហេតុអវ័យជាបច្ច័យនាំឲ្យព្រះទូសពលទ្រង់មិនបានព្យាករពៀតនេះបោពិតមហារាជបើដូច្នោះអាត្មាភាពសូមសាកសួរព្រះអង្គនៅក្នុងសេចក្តីនេះវិញសូមព្រះអង្គទ្រង់ព្យាករសេចក្តីនោះតាមទំនោរដែលព្រះអង្គសពរាជហរតីចោះពនាងក៏សួរទៅពរាជាវិញបោពិតមហារាជព្រះអង្គសម្គាល់សេចក្តីនោះដូចម្តេចបើមានរាជបរោះណានិមួយរបស់ព្រះអង្គជាអ្នកឆ្លៀសវៃនៅក្នុងការរាប់ដោយវិធីនុពន្ធក្តីជាអ្នកឆ្លៀសវៃនៅក្នុងការរាប់ដោយមរៀមដៃក្តីជាអ្នកឆ្លៀសវៃនៅក្នុងការរាប់ដោយវិធីបោកក្តីតើអាចនឹងរាប់ខ្សាច់នៅក្នុងទន្លេគង្គាថាខ្សាច់មានប្រមាណគ្រាប់ប៉ុណ្ណេះប៉ុណ្ណោះខ្សាច់មានប៉ុន្មានរយខ្សាច់មានប៉ុន្មានពាន់ខ្សាច់មានប៉ុន្មានសែនប៉ុន្មានម៉ឺននៅប៉ុន្មានម៉ឺននៅកន្លែងមហាសមុទ្របានដែរឬទេតើរាប់ខ្សាច់ក្នុងទលេគង្គាបានថា12000បានដែរឬទេព្រះរាជាត្រាស់តបថាមិនអាចរាប់បានទេព្រះនាងម្ចាស់ខ្សាច់ក្របខ្សាច់នឹងវាច្រើនណាស់ព្រះនាងខេមានឹងសួរតទៅទៀតថាមួយវិញទៀតមហាបពិត្រតើបើមានរាជបរោះមួយរបស់ព្រះអង្គជាអ្នកឆ្លៀសវៃនៅក្នុងការរាប់ដោយវិធីនុពន្ធក្តីជាអ្នកឆ្លៀសវៃនៅក្នុងការរាប់ដោយមរៀមដៃក្តីជាអ្នកឆ្លៀសវៃនៅក្នុងការរាប់ដោយវិធីបោកក្តីតើគេនឹងអាចរាប់ទឹកនៅក្នុងមហាសមុទ្រថាមានទឹកប្រមាណអាឡូក្តីមានប៉ុណ្ណេះរយពាន់មានប៉ុណ្ណេះពាន់អាលហកៈអានឹងគឺរង្វាស់ប្រមាណពាន់គីបប្រមាណពាន់អលហកៈមានប្រមាណសែនអលហកៈក្តីដូច្នេះបានដែរឬទេព្រះរាជាត្រាស់តបថាមិនអាចរាប់ទឹកបានទេមិនអាចរាប់ទឹកបានមានប្រមាណប៉ុណ្ណេះប៉ុណ្ណោះបានទេមិនអាចរាប់ទឹកបានទេបថេរីសួរតទៅទៀតថាដំណើរនោះតើព្រោះហេតុអ្វីព្រះរាជាត្រាស់តបថាបពិត្រព្រះនាងម្ចាស់ព្រោះថាសមុទ្រធំជ្រៅកំណត់ប្រមាណមិនបានស្ទងបានដោយកម្រក្រៃពេកណាស់ព្រះថេរីទូលថាបពិត្រមហារាជសេចក្តីឧបមាក៏ដូច្នោះដែរបុគ្គលកាលបញ្ញត្តិគួរបញ្ញត្តិនៅសត្វដោយរូបណារូបនេះព្រះតថាគតក៏បានលះបង់ចោលហើយបានកោះរំលើងឫសគល់អស់ហើយបានធ្វើឲ្យនៅសល់តែទីនៅដូចជាទីនៅនៃដើមថ្នោតបានធ្វើឲ្យលែងមានបែបភាពមានសភាពមិនកើតឡើងតទៅទៀតឡើយបពិត្រមហារាជព្រះតថាគតផុតចាកការរាប់នៅការផុតចាកការរាប់នៅរូបជាបុគ្គលជ្រៅកំណត់ប្រមាណមិនបានស្ទួងដោយបានដោយកម្រក្រៃពេកបពិត្រមហារាជដូចជាមហាសមុទ្រដែរការពោលថាសត្វដែលស្លាប់ហើយកើតទៀតក្តីមិនកើតទៀតក្តីកើតនឹងមិនកើតទៀតក៏កើតក៏មិនមែនមិនកើតទៀតក៏មិនមែនក្តីរមែងមិនគួរពោលទេបុគ្គលកាលបញ្ញត្តិគួរបញ្ញត្តិនៅសត្វដោយវេទនីឯណាកាលបញ្ញត្តិគួរបញ្ញត្តិដោយសត្វដោយវេទនីសញ្ញាសង្ខារនិងវិញ្ញាណតើតថាគតបានលះបង់ចោលហើយបានកោះរំលើងឫសគល់អស់ហើយបានធ្វើឲ្យនៅសល់តែទីនៅដូចជាទីនៅនៃដើមថ្នោតបានធ្វើឲ្យលែងមានភាព
មានបៃភាពមានសភាពមិនគួរកើតឡើងតទៅទៀតឡើយកាលពោលថាសត្វដែលដល់នៅការស្លាប់ស្លាប់កើតទៀតក្តីមិនកើតទៀតក្តីកើតទៀតនឹងមិនកើតទៀតក្តីកើតទៀតក៏មិនមែនមិនកើតទៀតក៏មិនមែនរមែងមិនគួរពោលឡើយគ្រានោះព្រះបាទបសេនតិកោសលទ្រង់មានបរិជ្ជហរតីត្រេកអរអនុមោទនាចំពោះភាសិតរបស់នាងខេមាថេរីភិក្ខុនីហើយទ្រង់ក្រោកចារអាសនៈក្រាបថ្វាយបង្គំខេមាភិក្ខុនីត្រូវធ្វើប្រតិសិនហើយជៀសចេញទៅថ្ងៃនេះនិទានរៀងជាប់មាត់តិចនៅទីនេះអាចាស្រ័យនឹងជ្រះថ្លាបរិជ្ជានឹងជ្រះថ្លាចំពោះនាងភិក្ខុនីនាងសម្ដៅថាឲ្យតែមានរូបវេទនាសញ្ញាសង្ខារបើមិនទាន់រលត់កិលេសទេប្រកបជាកើតទៀតបើមិនទាន់អស់កិលេសទេប្រកបជាកើតទៀតតែបើអស់កិលេសដូចជាពពុតហើយសត្វលោកស្លាប់ទៅអត់កើតទៀតទេអស់អកុសលចិត្តទាំង12លោភៈមូលចិត្ត8ទោសៈមូលចិត្ត2មោហៈមូលចិត្ត2ហើយអកុសលចិត្តទាំង12អស់ហើយគឺលែងកើតទៀតហើយបរិនិព្វាននឹងមានរឿងដែលព្រះនាងខេមាថេរីដែលព្រះនាងជាម្ចាស់ត្រូវមានមកផ្ចាញ់ទៀតណោះទៀតណោះត្រូវមានមកផ្ចាញ់ថ្ងៃមួយព្រះនាងខេមាទ្រង់សម្រាពេលថ្ងៃនៅទៀបគោលឈើមកដើមនៅក្នុងខណៈនោះមានចិត្តបាបខ្លែងខ្លួនជាបរោះកំឡោះចូលទៅរកព្រះថេរីហើយពោលលួងលោមស្នេហាណៃនាងខេមានាងនៅក្មេងជាស្រីមានរូបស្អាតយើងសោតក៏នៅកលោះយើងត្រេកត្អាលដោយដោតន្ត្រីប្រកបទៅដោយអង្គ5ប្រការនិងពពួកមីនឹងចូលទៅលួងលោមនាងខេមាភិក្ខុនីព្រះនាងខេមាថេរីបានពោលតបថាបានពោលតបមីដោយពាក្យដែលគេថាមានសេចក្តីថាខ្ញុំនេះអាត្មានឿយណាយខុញត្រន់នឹងកាយស្អុយដែលមានជំងឺជានិចពុកផុយនេះកាមតណ្ហាអាត្មាដកចោលហើយកាមទាំងឡាយមានឧបមាដូចជាលំពេងនិងអណ្ដាជាទីកាប់ចិញ្ច្រាំនៅខណ្ឌទាំងឡាយអ្នកនិយាយចំពោះដំរែកនៅក្នុងកាមណាឥឡូវនេះដំរែកនៅក្នុងកាមនោះមិនជាទីត្រេកអររីករាយនៃអាត្មាទេសេចក្តីរីករាយនៅក្នុងអារម្មណ៍ទាំងពួងអាត្មាបានកំចាត់ចេញហើយគំនោងងឹតអាត្មាបានទំលាយហើយមនាលមាមានចិត្តបាបចូលអ្នកដឹងយ៉ាងនេះចុះមនាលមាដលាមួកអ្នកឯងអាត្មាបានកំចាត់ចេញហើយពពួកជន់ពីលមិនដឹងតាមសេចក្តីពិតសំពះអ្នកខតរឹកទាំងឡាយបូជាភ្លើងនៅក្នុងព្រៃហើយសម្គាល់ថាជាការបរិសុទ្ធចំណែកខាងអាត្មាអ្នកមាសកាព្រះសម្ពុទ្ធជាបរោះដ៏ខ្ពង់ខ្ពស់ជាអ្នកធ្វើតាមសាសនារបស់ព្រះសាស្តាបានរួចស្រឡះហើយចាក់ទុកទាំងពួងសូមអនុមោទនីកណាទានការនិទានពីប្រវត្តិរបស់នាងខេមានឹងបរិនិព្វានទៅលែងកើតទៀតនឹងក៏ដល់ពេលវេលានឹងបញ្ចប់មុននឹងបញ្ចប់ប្រកេនពោទៅដល់កណាគុណម្ចាស់ពុទ្ធបរិស័ទនិងខ្ញុំកណាខ្ញុំបានដងចន្ទីប្រកេនពោទៅដល់កណាគុណម្ចាស់ជូនពោទៅដល់សប្បុរសជនទាំងឡាយយកចិត្តទុកដាក់ស្ដាប់នៅប្រវត្តិរបស់ព្រះនាងខេមាជាប្រវត្តិទី2សាវកស្ដាំរបស់ព្រះសម្មាសម្ពុទ្ធដល់ពេលវេលានឹងបញ្ចប់ជូនពរញាតិញោមបានស្ដាប់ពធទេសនារួចចាក់ទុកអនាគតជាតិកុំបីឃ្លៀងឃ្លាតឡើយសូមអនុមោទនា